add កម្បាំងនៃភាពជោគជ័យគឺស្វ័យរកអវ័យដែលជាបំណងប្រាថ្នានៅក្នុងការធ្វើហើយបន្តមកចាប់ផ្ដើមធ្វើវិឲ្យពេញទំហឹងទៅនេះគឺជាបំណងរបស់ហាន់រីហ្វតហើយក៏ប្រាប់ថាសមណួរដល់លោកបំផត់ដើម្បីជោគជ័យនោះគឺថាតើអវ័យតើដែលកំណត់អវ័យដំណាក់គិតគ្រប់ពេលហើយអ្នកខ្លះគិតអំពីកំណត់វិជាមស្ថាបនានិងផ្ដោតទៅលើជោគជ័យ នៅក្នុងពេលដែលបកគលដតីគិតទៅពីអំគណិតអវិជ្ជាមានទុតិធិនិយមនៅគិតនឹងក្នុងផ្លែអាក្រក់ដែលនាំទៅរោគបរាជ័យនឹងការខកចិត្តទៅវិញគេបានសភានឹងសួរមនុស្សជោគជ័យជាច្រើនដែលថាតើពួកគេគិតអំពីអ្វីគ្រប់ពេលចម្លើយរបស់ពួកគេគឺសាមញ្ញជាងគេគិតទៅទៀតនៅពេលដែលគេអាចយកកន្លឺនឹងក្នុងការផ្លាស់ប្ដូរជីវិតរបស់ខ្លួនឯងបានទាំងស្រុងនិយាយខ្លីគឺថា មនុស្សដូចចុកចៃគិតតពីអវ័យទេជាងបាននឹងវិធីដើម្បីទទួលបានវារីឯមនុស្សបរាជ័យគិតនឹងនយាយតពីអវ័យដែលគេមិនចង់បានគ្រប់ពេលនោះឯងនឹងមនុស្សដូចចិត្តស្ដីបន្តោត្រូវបញ្ហាក៏ដូចជាការលំបាករបស់ខ្លួននេះហើយដែលជាលទ្ធផលថាពួកគេស្រូបទៀងតែអវ័យដែលពួកគេមិនចង់បាននឹងធ្វើអវ័យដែលធ្វើឲ្យពួកគេមិនសុបាយចិត្តចូលមកនៅក្នុងជីវិតរបស់ពួកគេកាន់តែច្រើន ច្បាប់គឺយុទ្ធធម៌មែនទេអ្នកទាំងអស់គ្នាมันតែអ្នកគិតនឹងយ័យពីអ្វីក៏ដោយចុះគ្រប់ពេលក៏នឹងคล้ายទៅជាការបិទនៅក្នុងជីវិតរបស់អ្នកភ្លាមជាងមួយសតវត្សកន្លងមកនេះចិត្តវិទូបានឯកភាពគ្នានិងពន្យល់អំពីទូនីតិរបស់ចិត្តរៀបរាប់ចាប់តាំងពី Sigmund Freud រហូតតមកដល់ចិត្តវិទូ Alfred Adler Carl Jung Abraham Maslow Attic from នឹង Skinner ដែលបានបញ្យល់រហូតមកដល់បច្ចុប្បន្នអាសម័យពួកគេបានរកឃើញនៅមូលហេតុក៏ដូចជាផលដែលនាំឲ្យមានសេចក្តីសុខនិងសេចក្តីទុក្ខចុកចៃនិងបរាជ័យសមរាយសមត្ថភាពខ្ពស់និងសមត្ថភាពទាបជាដើមពួកគេបានសន្និដ្ឋានថាវិធីដែលចូលចិត្តអ្នកបានរៀបចំពីកុមារគឺដើរតូរទីដ៏សំខាន់គ្រប់យ៉ាងតាំងពីអ្នកបានកើតមានអារម្មណ៍ ឬសម្រាប់បាននៅពេលរយៈពេញវ័យនោះហើយដូច្នេះហើយបានចរីរឿយគេច្រើនតែនិយាយថាសូមបង្កើតរូបភាពនៅក្នុងចិត្តរបបអ្នកពីអវរិញ្ញៈចង់បានគិតពីរូបភាពទាំងអស់នោះឲ្យបានយូរដែរមិនត្រូវគិតពីរូបភាពប ঐ ផ្សេង lain ខួរក្បាលរបបអ្នកក៏នឹងបង្កើតវាឡើងសូមកំកិតថាអ្នកបរាជ័យឯសោះហើយក៏មិនត្រូវសង្ស័យទៅលើដំណើរការនៅក្នុងការបង្កើតរូបភាពនៅក្នុងចិត្តដែរ គូកបាលតាំងទៅធ្វើយ៉ាងណាឲ្យរូបភាពដំណេកក្តខ្លាយទៅជាការបិទគូកបាលតាំងធ្វើយ៉ាងណាឲ្យរូបភាពដំណេកក្តខ្លាយទៅជាការបិទដូចនេះសូមគិតទៅរឿងជោគជ័យបំណងទោះបីជាអ្នកជួបនឹងបរាជ័យខ្លះក៏ដោយសូមគិតទៅរឿងជោគជ័យនៅពេលរិទ្ធិមានការក្តវិជ្ជាមានកើតឡើងសូមគិតអំពីការក្តវិជ្ជាមានមួយដើម្បីបដិវៀសូមគិតអំពីឧបសគ្គនៅក្នុងរូបារមរបស់អ្នកឯងនោះសូមគំគិតពីវា គេក៏ເຄີຍប្រพบបញ្ហាវាគឺជាផ្នែកមួយនៃដំណោះស្រាយទៅហើយកុំរវល់ជាមួយមនុស្សដែលអ្នកមិនពេញចិត្តគ្មានអ្នកណាស្គាល់អ្នកច្បាស់ជាងខ្លួនអ្នកទេសូមកុំធ្វើតាមអ្នកណាប្រもមានតែខ្លួនអ្នកទេដែលធ្វើជីវិតរបស់អ្នកប្រសើរឡើងបានសូមចងចាំថាអ្នកឬក៏ពួកគេអាចជាមនុស្សដែលមានអារម្មណ៍ខ្លាញ់ហើយគ្មានជំនឿជឿជាក់ទៅលើខ្លួនឯងក៏ប៉ុន្តែអ្នកគឺជាអ្នក គំយកគម្ពីរតាមពួកគេឯសាវសូមកុំឲ្យឧបសគ្គកើតឡើងនៅក្នុងចិត្តចូលកាត់បន្ថយការក្តត់ទៅលើឧបសគ្គទាំងនោះឧបសគ្គទាំងឡាយសតើអាចសិក្សានៅក្នុងច័ន្ទវាបានអ្នកត្រូវមើលឧបសគ្គនៅក្នុងផ្លូវល្អហើយមិនចាំបាច់ភ័យខ្លាចវានោះឡើយត្រូវចាំថាអវ័យដែលអ្នកមានចំពោះខ្លួនឯងឬក៏យើងនិយាយភាសាបច្ចេកទេសថាទស្សនៈចំពោះខ្លួនឯងគឺជាកម្មវិធី ដែលវាបង្កើតឡើងនៅក្នុងចិត្តរបស់អ្នកវាដំណើរការព្រៀបដោយជាប្រព័ន្ធកុំព្យូទ័រអញ្ចឹងដែរគឺដល់គំនិតអារម្មណ៍មនោសញ្ចេតនាបត់ពិសោធន៍ក៏ដោយជាការសម្ដែងចិត្តន័យបានកោត្រាទុកជាអចិន្ត្រៃយ៍នៅក្នុងចិត្តរបស់អ្នកនៅពេលដែលអ្នកបានកោត្រាទុកឲ្យហើយអារម្មណ៍នេះគឺវាមានឥទ្ធិពលទៅលើរបៀបដែលអ្នកគិតមានអារម្មណ៍និងប្រព្រឹត្តចាប់តាំងពីពេលនោះរហូតហើយបើអ្នកមិនកែប្រែទេវាក៏នឹងហូររហូតដែរ អ្វីដែលអ្នកកិត្តចំពោះខ្លួនឯងគឺវាអាចទូទាយនិងកំណត់អំពីកម្រិតនៃប្រសិទ្ធភាពរបស់អ្នកនៅគ្រប់ផ្នែកនៅក្នុងជីវិតបានអ្នកតែងតែប្រព្រឹត្តនៅក្នុងពិភពខាងក្រៅនៅក្នុងអរិយបដដែលស្របនឹងវិធីដែលអ្នកកើតនិងមានអារម្មណ៍ចំពោះខ្លួនឯងនៅក្នុងពិភពខាងក្នុងជានិច្ចទស្សនៈចំពោះខ្លួនឯងរបស់អ្នកគឺបានពន្យល់អំពីមូលហេតុដែលអ្នកត្រូវធ្វើនិងមានអត្តពលជាខ្លាំងទៅលើបុគ្គលលក្ខណៈរបស់អ្នកនោះឯង ពេលដែលទស្សន net... ៈចំពោះខ្លួនឯងរបស់អ្នកស្ថិតនៅក្នុងផ្នែកណាមួយត្រូវបានបងកើតឡើងអ្នករមែងប្រព្រឹត្តឥរិយាបថដែលស្របទៅនឹងវិចិន័យអ្នកអាចមានសមត្ថភាពខ្លាំងបំផុតនៅក្នុងផ្នែកខ្លះតែបើកំណត់តែកត្តាទៅនឹងខ្លួនឯងរបស់អ្នកទុនខ្សោយនៅក្នុងផ្នែកនោះអ្នកនឹងធ្វើបានតិចជាងសក្តានុពលដែលប្រកបរបស់អ្នកជាក់ជាមិនខានជាទូទៅអ្នករមែងមានកម្រិតខ្លះៗអំពីខ្លួនឯងនៅក្នុងគ្រប់ផ្នែកនៃជីវិតដែលអ្នកគិតថាសំខាន់ អតីតកាលអ្នកមានគណនីចំពោះខ្លួនឯងថាតើអ្នកមានភាពឆ្នៃប្រឌិតកម្រិតណាអ្នកមានគណនីចំពោះខ្លួនឯងថាតើក្នុងឯកន័យនៅទីសាធិរណាអ្នកមានសមត្ថភាពចងចាំនិងរៀនមេរៀនថ្មីបានល្អកម្រិតណាអ្នកមានគណនីតេកតិនតឹងខ្លួនឯងអ្នកគឺជំរុញឲ្យចូលចិត្តកម្រិតណាហើយអ្នកចោលសំរងជាមួយនឹងបុគ្គលដទៃកម្រិតណា អ្នកមានគណិតចំពោះខ្លួនឯងអ្នកចង់បានប្តីប្រពន្ធដៃគូស្នេហាប្រភេទណាអ្នកមានគណិតចំពោះខ្លួនឯងថាអ្នកជាឪពុកជាម្តាយប្រភេទណាជាដើមអ្នកមានគណិតចំពោះខ្លួនឯងថាអ្នកលេងកីឡាឬក៏ហាត់ប្រាណបានល្អបំផុតគម្រិតណាអ្នកមានគណិតចំពោះខ្លួនឯងថាអ្នកមានសម្ដាប់ធ្នមឬក៏ខ្ជិះខ្ជាយគម្រិតណាអ្នកគ្រប់គ្រងពេលវេលារបស់អ្នកបានល្អប៉ុណ្ណាអ្នកផលិតបានគម្រិតណា ហើយធ្វើការងារបានផលកម្រិតណាជាមជ្ឈមនុសអ្នកមានគណិតចំពោះខ្លួនឯងនឹងអាចអាននឹងអាចសរសេរនឹងអាចធ្វើលំហាត់គណិតបានល្អកម្រិតណាជាដើមត្រីចាំថាទស្សនៈរបស់អ្នកដែលមើលពិភពលោកនៅក្នុងផ្លូវអវិជ្ជាមានគឺវាច្រើនកាត់ចាញ់តែពីការលំអៀងដែលផ្ដល់រួមនិងផ្ដល់សំខាន់ទៅលើចំណេះអក្សរត្រឹមតែបន្តិចបន្តួចចំណុចឯកាដែលមើលចំណេះល្អនៅក្នុងមួយផ្នែកធំរបស់ជីវិត នឹងអ្វីគ្រប់យ៉ាងនោះឯងត្រូវចាំថាពួកយើងចិញ្ចឹមគ្របះដោយអ្វីដែលយើងរកមកបានពួកយើងចិញ្ចឹមជីវិតដោយអ្វីដែលយើងឲ្យដូច្នេះពំនោលមួយដែលគេនិយាយថាប្រសិនបើអ្នកចង់ដឹងហេតុផលថាហេតុអ្វីបានជាអ្នកមានក្តីសុខឬមិនមានក្តីសុខជោគជ័យឬមិនជោគជ័យចិត្តជំនះឬក៏ចោះចាញ់នោះចូលមើលទៅក្នុងកញ្ចក់ដែលចិត្តបំផត់ អកប្បកិរិយានិងគណិតរបស់អ្នកដែលមានចំពោះមនុស្សដែលអ្នកបានឃើញនៅក្នុងកញ្ចក់នោះក៏នឹងចាក់ឥទ្ធិពលទៅដល់ជីវិតរបស់អ្នកយ៉ាងធំធេងដូច្នេះប្រសិនបើអ្នកបដូរគណិតដែលមានចំពោះខ្លួនឯងជីវិតរបស់អ្នកក៏នឹងបដូរស្ទើរតែទាំងអស់នោះភ្លាមភ្លាមតែម្ដងកលដារធំរបស់មនុស្សជាតិគឺការចង់បានសេចក្តីសុខនិងភាពស្ងប់ស្ងាត់នៅក្នុងចិត្ត ណែនណែណាក៏ចង់រិទ្ធរាយជាមួយនឹងអារម្មណ៍វិជ្ជមានដែរមិនថានៅក្នុងបែបស្នេហាការស្ម ਾਕ ុំការពេញចិត្តឬក៏ការស្រឡាញ់តាមបំណងប្រាថ្នាក៏ដោយពេលខ្លះការរុខឃើញអអ្វីដែលធំធេងបំផុតនៅក្នុងផ្នែកចិត្តវិទ្យានិងជុកចិត្តគឺការរុខឃើញឧបសគ្គដែលខឹងខាំងរៀងរាំងណាស់ជាមួយនឹងជីវិតដ៏សែនវិសេសវិសាលនោះឯងវេរម៉ែនជាទស្សនៈអវិជ្ជមានដែលអ្នកមានចំពោះខ្លួនអ្នកបតលនិងអ្នកដទៃបន្ត អ្នកត្រូវស្វែងយល់និងសិក្សាពីវាហើយវឹកហាត់អត្តចរិតនៅក្នុងការស្វែងរកគុណតម្លៃក៏ដូចជាផ្នែកល្អៗនៅក្នុងក្របមនូដែលអ្នកបានជួបរួមទាំងហេតុការដែលកើតឡើងនៅក្នុងជីវិតរបស់អ្នកដែរដែលមានវិធីដែលត្រឹមត្រូវនេះប៉ុណោះដែលអាចជួយអ្នកដោះលែងពីសក្តានុពលចេញមកបានយ៉ាងពេញកំពឹងខ្លួនឯងដោយដែលយើងបាននិយាយពីខាងដើមហើយអ៊ីចឹង នៅពេលដែលទស្សនៈចំពោះខ្លួនឯងរបស់អ្នកឯកទេសផ្នែកណាមួយបានបង្កើតឡើងអ្នករមែងប្រព្រឹត្តឥរិយាបថដែលស្របទៅនឹងវិជំនិកអ្នកអាចមានសមត្ថភាពខ្លាំងបំផុតនៅក្នុងផ្នែកខ្លះតែបើកំណត់តេតទៅទៅនឹងខ្លួនឯងរបស់អ្នកនៅទុនខ្សែអ្នកនឹងធ្វើបានត្រឹមតែតាមទាបជាងសក្តានុពលដែលបានប្រកាសរបស់អ្នកប៉ុណ្ណោះចិត្តទើអ្នករមែងច្រើនតែមានកំណត់ខ្លះៗចំពោះខ្លួនឯងនៅក្នុងក្របផ្នែកនៃជីវិតរបស់អ្នកកត់ថាសំខាន់ឧទាហរណ៍ អ្នកមានគណនិទ្ធចំពោះខ្លួនឯងថាតើអ្នកមានភាពឆ្នៃប្រឌិតកម្រិតណាអ្នកមានគណនិទ្ធចំពោះខ្លួនឯងតើអ្នកអាចនិយាយទៅទីសាធារណៈអ្នកមានសមត្ថភាពច ong ចាំមេរៀនថ្មីថ្មីល្អប៉ុណ្ណាអ្នកមានគណនិទ្ធតេកតិនតំណងខ្លួនឯងប៉ុណ្ណាឬក៏ថាអ្នកអាចគ្រប់គ្រងពេលវេលាបានល្អប៉ុណ្ណាអ្នកផលិតបានកម្រិតណានៅសកលនគរក៏ដោយជាផលិតភាពកាងារហើយតើតា អ្នកធ្វើការបានផលគម្រិតណាមជ្ឈុំល្អលល្អបង្គួរឬក៏ល្អណាស់អ្នកមានគម្រិតជាពូខ្លួនឯងនេះអាចបាននេះអាចសិសេរងធ្វើលំហាត់បានល្អគម្រិតណាជាដើមនៅក្នុងរង្វង់ធុរកិច្ចអាជីវកម្មឬក៏តំឡប់អ្នកមានគម្រិតតេតិនទៅនឹងខ្លួនឯងនៅក្នុងក្របស្ថានភាពនៃជីវិតហេរញ្ញវត្ថុរបស់ខ្លួនអ្នកមានគម្រិតតេតិនទៅនឹងខ្លួនឯងថា អ្នកឱ្យរោគចំណូលបានប្រមាណហើយអ្នកអាចព្យាយាមធ្វើការកម្រិតណាដើម្បីរោគចំណូលនោះជាដ ாம் ហើយអ្នកអាចរោគចំណូលបានពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំការឡើងកម្រិតណាជាដ ாம் អ្នកមានទស្សនៈចំពោះខ្លួនឯងអ្នករោគប្រាក់ចំណូលប្រចាំឆ្នាំបានប្រមាណហើយអ្នកគណនារោគប្រាក់ចំណូលបានប្រមាណពីអនាគតអ្នកមានទស្សនៈចំពោះខ្លួនឯងអ្នកសន្សំអ្នកវិនិយោគអ្នកជំនាញនឹងបង្កើតប្រាក់ចំណូលបានកម្រិតណា អ្នកមានទស្សនៈចំពោះខ្លួនឯងកម្រិតណាតើតើតំណឹងប្រាជ្ញាចំណេះសត្តរបស់អ្នកជាដើមมันថាទស្សនៈដែលអ្នកមានចំពោះខ្លួនឯងទំលក់នៃការគិតឬអិរិយាបថរបស់អ្នកចំពោះលុយយ៉ាងម៉េចទេឬនេះក៏នឹងคล้ายទៅជាភាពសក្កសិលរបស់អ្នកបន្តមកភាពសក្កសិលនោះបានคล้ายទៅជាឧបសគ្គដ៏ធំមួយសម្រាប់អ្នកនៅក្នុងការធ្វើឲ្យប្រសិទ្ធភាពល្អប្រសើរឡើងនៅពេលរអ្នកមានសុខភាពសក្កសិលនៅក្នុងផ្នែកណាមួយ អ្នកក៏នឹងក្រៃនិនាលហើយតាមរស់នៅក្នុងជីវិតដ៏សក្ស្រល់នេះទោះបីជាវាទៀបជាងអវ័យរិញអាចសម្ដែងដល់ប៉ិទ្ធប្រកាសនៅក្នុងជីវិតកដាចោលឧទាហរណ៍ថាបើអ្នកសក្ស្រល់នឹងរកលុយបាន50000ដុល្លារនៅក្នុងមួយឆ្នាំมันថាមានអវ័យក្លាយមកជំនវិញដោយជាសេដ្ឋកិច្ចអនថយធ្លាក់ចុះរីកចម្រើនខ្សែទុនអ្នកនៅទៅដកប្រាក់បាន50000ដុល្លារនៅក្នុងមួយឆ្នាំដដែល អ្នកនឹងប្រើប្រាស់គ្រប់ទេពកោសលក៏ដូចជាស្មារតីភាពរបស់ខ្លួនដើម្បីទទួលបាននិងរស់នៅជាមួយនឹងភាពស្អកស្រូលនោះឯងវាប្រៀបដូចជាច្បាប់នៃភាពស្អកសម្គឺយ៉ាងដូច្នោះឯងមនុស្សនឹងសាមរស់នៅជាមួយនឹងអ្វីដែលគេហៅថាស័កសម្ជាមួយនឹងខ្លួនឯងអ្វីចាំថាយើងពមិនទៀងអ្វីដែលយើងត្រូវការក៏ប៉ុន្តែយើងទៀងអ្វីដែលស្អកសម្ You don't get what you desire you get what you desire ។អត្ថបទនេះគឺអ្នកត្រូវតែចងចាំព្រោះវាគឺជាការយល់ច្បាស់ទៅធម៌ពុទ្ធមួយដែលយើងតែងតែយល់ខុសអំពីវា។ច្បាប់នៃភិក្ខសាសមបកគោគ្រប់គ្នាចង់ខ្លាយទៅជាអ្នកមានមនុស្សគ្រប់គ្នាចង់បានជោគជ័យហើយមនុស្សគ្រប់រូបចង់មានគូជីវិតល្អប៉ុន្តែមនុស្សដែលក្រាន់តែចង់បាននោះគឺពមិនជាមនុស្សដែលនឹងទទួលបានអ្វីដែលគេចង់ទាំងអស់ឡើយ។ ហើយមនុស្សដែលចង់បំផនក៏ប្រមាណជាមនុស្សដែលមានអាកាសបានវាច្រើនប្រផុតនោះក៏ទេដែរព្រោះតរាប់ណាដែលយើងគ្មានជីវិតនឹងចិត្តដែលស័កសមតនឹងអ្វីដែលយើងចង់បានទោះបីជាអង្គផ្ទៃយឹមតេទៀងបួងសួងច្បាប់ស្រូបតេងបណ្ណាក៏កំណត់ច្រើនបណ្ណានោះក៏មិនមករកយើងហើយទោះបីជានោះវាវង្វេងចូលមកកណ្ដាលចោះក៏វាកណ្ដឹងចាក់ចិញទៅយើងយ៉ាងឆាប់រហ័សមិនថាជាកតយុលុយកាមានប្រកកែកងពីទូសូររការ ឬក៏គູ້សេហានោះឡើយច្បាប់នេះគេបានចែងទៀតថាយើងនឹងមានលុយច្រើនដរទាំយើងគិតទៅយើងសាកសမ်းដែលមានឯថាប៉ះសិនបើពេលនេះយើងមានលុយ7000ដុល្លារប៉ុន្តែយើងគិតថាខ្លួនឯងសាកសမ်းនឹងមានលុយ10000ដុល្លារយើងក៏នឹងរោផ្លូវរហូតតទៅយើងមានលុយ10000ដុល្លារឲ្យតទៅបានផ្ទុយទៅវិញវាជឿជាការប៉ិនទៅគູ້ឲ្យផ្ញើផ្អើលនោះគឺថា person ប៉ែនេះយើងមានលុយ13000ដុល្លារប៉ុន្តែយើងគិតថាខ្លួនឯងស័ក្តិសមទៅនឹងលុយ10000ដុល្លារយើងក៏នឹងរកវិធីចាយចែកបំផ្លាំងទៅតាមវិធីផ្សេងៗរហូតដល់យើងសន្សំទៅលុយ10000ដុល្លារទេប៉ុន្តែបន្ថែមពីការពង្រីកប្រាក់ចំណូលយើងអាចនិយាយបានថាយើងគិតថាតើខ្លួនយើងស័ក្តិសមទៅនឹងលុយប៉ុន្មានទេ The how ever ដែលជិះកម្ពស់ណេនី pon ស៊ីភើហេរ៉ាញាវត្ថុបាននិយាយថា នៅក្នុងខួរក្បាលរបស់យើងគឺមានតែ1ម៉ែត្រហេរញ្ញវត្ថុទីហើយក៏បានបន្ថែមថានៅក្នុងខួរក្បាលរបស់យើងម្នាក់ម្នាក់មានតែ1ម៉ែត្រហេរញ្ញវត្ថុមួយគ្រឿងដោយតែ1ម៉ែត្រនេះក៏នឹងធ្វើទុននីតិរិះសាកម្រិតហេរញ្ញវត្ថុរបស់យើងឲ្យនឹងចង់ចំណុចដូចយើងគិតថាខ្លួនឯងសบายសំរម្យនិងស័កសម្មបំផុតសម្រាប់វាប្រសិនបើលុយដែលមានសម្រាប់នោះទីពេកយើងក៏នឹងរកផ្លូវបន្ថែមវា 2%បលួយដែលមានស្រាប់ដូចច្រើនពេកយើងក៏នឹងរកផ្លូវចាយវាវាมันខោពីម៉ាស៊ីនត្រជាក់នៅក្នុងបន្ទប់របស់យើងប្រមាណឡាយតែងតែព្យាយាមកែតម្រូវកម្ដៅនិងភាពត្រជាក់នៃបរិមាណបរិយាកាសឲ្យទៅដល់កម្រិតដែលយើងតែងតែកំណត់ប្រសិនបើវាត្រជាក់ពេកវានឹងធ្វើឲ្យបន្ទប់មានភាពកក់ក្តៅប្រសិនបើវាក្តៅពេកវាក៏នឹងធ្វើឲ្យបន្ទប់ត្រជាក់ជាដើមដូច្នោះ បកគោឆ្នាំទាំងឡាយគឺមិនមែនក្រាន់ត្រដាក់គោដៅថានឹងคล้ายតែជាអ្នកមានคล้ายតែជាបកគោស្រស់ស្ដាំទេប៉ុន្តែពួកគេគឺជាប្រភេទមនុស្សដែលដាក់គោដៅថានឹងមានគូក្បាលដូចជាបកគោស្ដុកស្ដាំស្បាត់ដែលថាត្រប់សម្បត្តិបានមកហើយអាចនឹងអស់ទៅវិញប៉ុន្តែប្រសិនបើមានគូក្បាលជាអ្នកមានមានគូក្បាលជាបកគោស្ដុកស្ដាំស្របតែមានវិបត្តិរហូតដល់ខ្ស័យធុនក្លាយទៅវិធីคล้ายតែជាអ្នកមានម្ដងទៀតដែរ ដូចជាអ្នកកសែតគេបានសួរ हेनरी ហ្វតថាបើថ្ងៃណាមួយលោករលីយ៍ចង់សម្បត្តិអស់ពីខ្លួនឬលិងតើលោកនឹងធ្វើវិធីដូចម្តេចដើម្បីបានត្របសម្បត្តិនោះត្រឡប់មកវិញស្ទីវជອບក៏បានតបថាគាត់នឹងស្មៃរកអ្វីទៅជាតម្រូវការដបិតប្រកាសរបស់ប្រជាជនអាមេរិកាំងហើយបន្តមកក៏នឹងអាចរកសោបសម្បត្តិនោះបានមកវិញបានជាក់ជាមិនខានហើយដូច្នេះហើយបានជាគេនិយាយថា គូកបាលគឺជារឿងសំខាន់គូកបាលខាងក្នុងអនុសម្មប្បជញ្ញៈវាតែងតែតតូរយកអ្វីៗដែលយើងដាក់បញ្ចូលទៅក្នុងនោះជាប្រចាំបើយើងបញ្ចូលគូកបាលស្រស្ដំទៅក្នុងនោះយើងបញ្ចូលផ្នែកកំណត់វិជំនាមបញ្ចូលផ្នែកកំណត់អ្នកមានវាក៏នឹងស្ថិតនៅក្នុងនោះរហូតតែបើសិនជាយើងប្រាប់ថាខ្លួនឯងមិនត្រូវការប្រភេទនេះសូម compleit ថាចិត្តនឹងគូកបាលផ្នែកខាងក្នុងនោះ គឺមានធម្មពលជាងមាត់របស់យើងទៅទៀតបើយើងចង់ទៅកែលម្អជីវិតដល់ប៉ັດប្រកតគឺយើងត្រូវតែកែលម្អពីខាងក្នុងខ្លួនជាមុនសិនបុគ្គលគ្រប់គ្នាដែលសាមទៅតាមបំណងប្រាថ្នាចំពោះសេចក្តីស្នេហានិងភាពស្មោះស្ដាំការដឹងប៉ັດនេះទៅពួកគេមិនគិតទៅរកលុយឬគូស្នេហ៍តែម្យ៉ាងទេប៉ុន្តែគេនឹងចាប់ផ្ដើមកែប្រែពីអត្តសញ្ញាណខ្លួនឯងខាងក្នុងថាតើគេសាមនឹងទៅបានប្រាកដប៉ុណ្ណានោះឯង នៅពេលនេះបង្កើតទស្សនៈខ្លួនឯងអំពីគម្រិតនៃប្រាក់ចំណូលវាបានកត់ត្រាទុកជាអចិន្ត្រៃយ៍នៅក្នុងអនុសាសន៍បច្ញ្យាដែលយើងនិយាយអ ඹ ាញ់មិននេះឯងវាគឺជាតម្លាប់មួយនិងសតិធ្នាក់ខ្ពស់របស់អ្នកហើយវាតែងតែរីកវិធីដើម្បីសម្ដែងគម្រិតនៃប្រាក់ចំណូលនោះនោះទោះជាមានរឿងអ្វីកើតឡើងនៅចំណុចនេះក៏ដោយគលេសដ៏សំខាន់ដើម្បីសម្ដែងបានសាក្រានបុលពេញលេងដើម្បីបងការណប្រាក់ចំណូលរបស់អ្នកខ្ពស់ជាងថ្ងៃនេះ និងដើម្បីពេញចិត្តនឹងរឿងដែលល្អល្អដែលការឡាយជប៉ុននេះក្នុងក្របស្ថានការក្នុងជីវិតអ្នកត្រូវមានទស្សនៈល្អចំពោះខ្លួនឯងនៅក្នុងផ្នែកនេះគឺត្រូវបង្ការតំឡប់នៃការគិតថ្មីអំពីអវ័យដែលការឡាយចំពោះអ្នកវិធីដែលអ្នកអាចសម្រាប់លទ្ធផលបានច្រើននៅពិភពខាងក្រៅគឺដោយសារតើការផ្លាស់ប្ដូរការគិតនិងអារម្មណ៍របស់អ្នកចំពោះសាក្រានបុលនៅក្នុងពិភពខាងក្នុងផ្នែកវិជ្ជសះគេនិយាយថា វិនិច្ឆ័យរោគបានត្រឹមត្រូវគឺជាភាលបានពែកកណាលទៅហើយដើម្បីភាលឲ្យជាដាច់យើងសូមបទៅមើលបីផ្នែកនៃទស្សនៈចំពោះខ្លួនឯងថាតើវិមេតតបតណ្ដងយ៉ាងដូចម្ដេចហើយអាចផ្លាស់ប្ដូរនិងធ្វើអ្នកប្រសាឡើងតាមតំណអ្នកចង់បានទៅដោយវិធីណាបកគោស្រដ្រស្ដាំទាំងឡាយដែលរស់នៅប្រកបដោយប្រសិទ្ធភាពនិងសក្តានុពលហើយអាចស្វែងរកសក្តិសង្ខឲ្យខ្លួនឯងនោះគឺពួកគេឆ្លាក់ល្អអំពីខ្លួនឯង ពួកគេមានគណនិតច្បាស់ឡោះពីអ្វីដែលពួកគេចូលចិត្តគោរពនឹងការសាសនាគេមានគណនិតចេះលះអំពីគុណធម៌គុណតម្លៃនិងគុណសមត្ថភាពរបស់កម្ពុជាមនុស្សដែលជោគជ័យជាច្រើនអ្នកមានកម្លាំងចិត្តកម្លាំងជំរុញទឹកចិត្តពីកម្ពុជារបស់គេចង់ខ្លាយទៅជាហើយគេអាចធ្វើឲ្យខ្លួនឯងខ្លាយទៅជាការប្តេតតាមវិធីដែលត្រឹមត្រូវនិយាយនឹងសម្រភខ្លួននៅក្នុងទិសដៅនៃការខ្លាយទៅជាមនុស្សដែលឆ្លប់សរម័យដូចជាមនុស្ស បដិបត្តិមិនសភាពជាលក្ខជាពូអាណาคតដ៏ភ្លឺស្វាងដែលចង់រស់នៅនឹងធ្វើជាមនុស្សនៅក្នុងឧត្តមមកតិដែលចង់ក្លាយទៅជាកម្រិតណាអ្នកនឹងឈានទៅការក្លាយទៅជាមនុស្សនោះហើយឱកាសជាចរានក៏នឹងបើកទ្វារចំហសម្រាប់អ្នកដើម្បីធ្វើអនាគតដ៏ភ្លឺស្វាងនោះក្លាយទៅជាការពិតសម្រាប់អ្នកជាមិនខានការសិក្សាថ្ងៃថ្មីនេះគេបានអានថាបុគ្គលឆ្នាំជាចរាដែលបានជោគជ័យនៅក្នុងជីវិតរបស់ពួកគេ គឺជាអ្នកដែលចុចចិតអានពីប្រវត្តិនិងស្វែងជីវប្រវត្តិនៃបកគលជោគជ័យកាលពីក្មេងព្រឹត្តិកម្មនេះគឺបានធ្វើឲ្យគេមានទំនោរពីធម្មជាតិដោយគ្នាទៅនឹងបកគលជោគជ័យនៅក្នុងសាច់រឿងដែលគេបានអានឬក៏បានទស្សនានៅពេលដែលគេចប់ចិត្តនៅក្នុងសាច់រឿងនៃបកគលឆ្នាំឆ្នាំទាំងអស់នោះដែលបានសម្រាប់ជោគជ័យដ៏ធំធេងនៅក្នុងជីវិតពួកគេមានអារម្មណ៍ថាចន្តដូចគ្នាហើព្យាយាមធ្វើឲ្យគុណតម្លៃគុណធម៌ និងគុណសម្បត្តិនោះคล้ายទៅជាបុគ្គលលក្ខណៈរបស់គេផ្ទាល់នោះឯងសូមស្វែងយល់អំពីសមត្ថភាពរបស់អ្នកឱ្យបានច្បាស់លាស់រួចហើយចូលបន្ទាមគម្រិតរបស់វាឱ្យបាន10%ទៀតសូមគំគិតថាវិជាការលេងសើចសូមមានមោទនភាពចំពោះសមត្ថភាពរបស់អ្នកអ្នកត្រូវតែជឿជាក់ថាអ្នកពិតជាអាចធ្វើបានអ្នកពិតជាអាចសម្ដែងបាននៅក្នុងគ្រប់ទិដ្ឋភាពនៅក្នុងជីវិតរបស់អ្នកនោះឯង អ្នកត្រូវតែព្យាយាមគិតពីអវ័យដែលធ្វើឲ្យខុសបារបស់អ្នកពោពេញទៅដោយភាពវិជ្ជមានសូមគំប្រួយបរាម័យប្រការជំរុញទុកព្រោះចាញ់ពីចិត្តវាប្រហែលជាអវ័យដែលលំបាក់ដែលអ្នកកថាมันអាចធ្វើបាននោះឡើយដោយជាបំណងរបស់ Thomas Carlyle ដែលនិយាយថាភាពស្កប់ស្ងាត់គឺជាធិណីភាពអស្ចារមួយបែបដែលអ្នកអាចស្វែងរកได้ខ្លួនឯងបាន សូមបង្កើតទំលាប់នៃការគិតល្អៗឲ្យចូលមកក្នុងជីវិតអ្នកទំលាប់ល្អគឺជាអំណោយដែលព្រះជាម្ចាស់ប្រទានទៅដល់មនុស្សរៀងរាយបើអ្នកជាមនុស្សដែលមានទំលាប់ល្អនៅពេលនៃការទុកព្រួយបារម្ភឬក៏ភ័យខ្លាចអ្នកក៏នឹងមិនខ្វាយអំពីបញ្ហាទាំងអស់នោះឬក្នុងចិត្តដែរការដែលមានទំលាប់ល្អគឺជាផែនទីដែលនាំផ្លូវអ្នកឲ្យដាល់ទៅលើផ្លូវដ៏ត្រឹមត្រូវមានទំនុកគាប់ប្រាណបុគ្គលម្នាក់ដែលគេពោលថា ទបីជាយុបណ្ណាក៏ដោយធម្មពតទៅណែឲ្យខ្ញុំមិនរលីស័ពសូនឡើយវាតែងទទួលជាប់នៅក្នុងខ្លួនរបស់ខ្ញុំរហូតនោះឯងសាស្ត្រាចារ្យដល់ល្បីនៅសាកលឆ្លៃ Harvard នឹងជាចិត្តវិទូដល់ល្បីផងនោះបានពោលថាមនុស្សចាប់ផ្ដើមធ្វើអ្វីមួយដោយជឿជាក់វាគឺជាកត្តាទី1ដែលធានានូវភាពជោគជ័យជីវិតអ្វីដែលគេធ្វើដូច្នេះ អ្នកត្រូវតែបង្រៀនខ្លួនឯងឲ្យមានភាពជាជាក់ជាមុនសិនមុននឹងអ្នកចាប់ដ ाम ធ្វើអ្វីជាបន្តបន្ទាប់ទៀតដោយជាម្ណូវដែលគេពោលថាមុននឹងចាប់ដ ाम អ្វីមួយគឺអ្នកត្រូវតែមានអ្វីមួយជាមុនសិនជាដ ாம் នៅពេលដែលមានការរំពឹងខ្ពស់អ្នកក៏នឹងអាចបញ្ចេញធមពលម៉ាញេទិកនៅក្នុងគូក្បាលហើយបើប្អ្អាយទៅតាមច្បាប់សរុបទាំងវិញវានឹងធ្វើអ្នកសរុបទេរឿងល្អៗចូលមកឲ្យអ្នកផ្ទុយទៅវិញបើអ្នកមិនប្រមជាជាក់ទៅលើខ្លួនឯង ឬបើអ្នកមានការរំពឹងទៅលើរឿងដៃម න් ល្អតាមច្បាប់ស្រូបទាញដូចគ្នាវាក៏នឹងស្រូបទាញយករឿងមិនល្អឲ្យចូលមកអ្នកបណ្ណពិតជាអស្ចារ្យណាស់ការគិតរបស់អ្នកគឺអាចបង្កើតកម្លាំងស្រូបទាញដែលនឹងស្រូបយកវត្ថុគ្រប់យ៉ាងចូលមកឲ្យអ្នកច្បាប់ស្រូបទាញនេះគឺអាចបកស្រាយទៅដូចហាវីតុនគឺជាអ្នកនិពន្ធផ្នែកកីឡាដ៏ល្បីគាត់បានរៀបរាប់នៅក្នុងអត្ថបទរបស់គាត់អំពីជំនឿជឿចេះរបស់បុគ្គលិក តពលឹកដែលបន្ទុករបស់គេចាញ់ក្រុមនៅក្នុងគូប្រកួតប្រចាំនៅក្នុងពូលជាមួយប៉ុន្តែដោយសារតែគេមានចំណេះជឿជាក់ត្បិតគ្រូរបស់គេបានយកដងនៃការលេងអាយហុកគីនោះទៅឲ្យប្រសង់ប្រសិទ្ធីពលីកាទីបំផុតគេក៏ជឿជាក់ថានៅក្នុងដងកីឡានោះគឺមានបង្កប់នៅមិនអង្គពិសេសដែលជួយពួកគេឈ្នះចិត្តជាមិនខានពួកគេក៏ប្រឹងលេងរហូតតទៅឈ្នះទោះបីជាដងនោះគឺគ្មានអ្វីទាំងអស់ ប៉ុន្តែពួកគេគ្រាន់តែបង្កើតកម្លាំងចិត្តដល់អាចារ្យមួយទៅដល់ក្រុមរបស់ពួកគេបំណងនៅពេលដែលยังមានចំណឺជាចាក់ទៅលើខ្លួនឯងប្រកបត代កំណត់វិជ្ជាមានប្រព័ន្ធនៃការគិតទាំងមូក៏នឹងផ្លាស់ប្ដូរដូចនេះទើបឋមពលនៃការជឿចាក់គឺពិតជាអាចគ្រប់គ្រងជីវិតរបស់អ្នកបានត្រូវចាំថាបើអ្នកមានភាពជឿចាក់អ្វីក៏ដោយសត្វអាចសម្រាប់បានទាំងអស់ បណ្ណះមានភៀបជីជាក់នៅក្នុងខ្លួនអវ័យក៏នយក៏អាចធ្វើបានឲ្យតែមានចំណឺអ្នកនឹងទទួលបានមិនថាអ្នកមានចំណឺឬភៀបជីជាក់ធ្វើមនុស្សម្នាមានកម្លាំងរំកិលភ្នំមួយបានអ្នកដែលមិនធ្លាប់រៀនអំពីវិធីសាស្ត្រនេះពីមុនអាចមានភៀបស្ដាក់ស្ទើរនៅក្នុងការអនុវត្តអនុវត្តច្បាប់ដ៏មានអត្ថប្រយោជន៍ដូចជាច្បាប់នៃភៀបស័កសម្មច្បាប់នៃចំណឺជីជាក់ជាដើមនោះឯង ក៏លើដែលធ្វើបង្កមណិទ្ធទទួលជោគជ័យនៅក្នុងជីវិតនោះគឺមហិច្ឆតាមនុស្សដែលមានមហិច្ឆតាខ្ពស់តែតែមានការតាំងចិត្តខ្ពស់នៅក្នុងការធ្វើអ្វីឲ្យបានលទ្ធផលល្អប្រសើរឬក៏យ៉ាងណីយនៅក្នុងន័យមួយបែបទៀតថាបញ្ញាក់ចង់បានអ្វីមួយគឺអ្នកត្រូវតែបងអ្វីផ្សេងទៀតគ្រប់យ៉ាងដើម្បីឲ្យការងារនោះទទួលជោគជ័យបញ្ហាពុំអាចរីរាំងមនុស្សដែលហ៊ានប្រយុទ្ធតតាំងនឹងមរៀតថយឡើយ តើអ្វីដែលគួរស្ដាយបំផុតនោះគឺមនុស្សជាច្រើនមិនបានធ្វើដូច្នេះទេនៅលើโลกនេះមានមនុស្សតិចមួយភាគរយប៉ុណ្ណោះដែលអាចធ្វើបែបនេះបាននេះគឺជាជាមូលហេតុធំដែលកំណត់ថានរណានឹងទទួលបានជោគជ័យឬនរណានឹងទទួលបរាជ័យជាដើមកំណត់មួយដែលគេតែងតែបង្រៀននោះគឺថារបស់អ្វីមួយតុកសម្រាប់បํารងទៅពេលក្រោយហេតុនេះទៅពួកគេមិនដែលវិនិយោគ100%នៃសក្តានុពលរបស់ខ្លួនឡើយ ហើយដូច្នេះហើយបានចំណេះពីប៉ុនរបស់យើងប្រថាយើងត្រូវទលះបងចោលនៅគំនិតនេះទៅទឹកយើងរីចម្រើនបានដោយអ្វីដែល Emission បានពលថាអ្នកត្រូវតែប្រយ័ត្នទៅលើអ្វីដែលអ្នកចង់បានព្រោះវាកំនររត់មួយរោអ្នកជាក់ជាមិនខាននោះឡើយត្រូវចាំថាតម្លាយរបស់អ្នកគឺវាបង្កើតទៅជាបុគ្គលលក្ខណៈរបស់អ្នកនោះឯងតម្លាយដែលអ្នកជ្រើសរើសនោះនៅជាមួយនឹងវិធីដែលអ្នកកំណត់តម្លាយនោះ គឺជាហេតុបង្កនិងអត្តពលទៅលើចរិតលក្ខណៈនិងជោគជ័យរបស់អ្នកច្រើនជារឿងផ្សេងៗទៅទៀតនៅពេលអ្នកចំណាយពេលវេលាកិតបានមួយច្បាប់និងច្បាស់លាស់អំពីគុណសម្បត្តិទាំងឡាយនិងគុណសម្បត្តិដ៏សំខាន់សំខាន់តើអ្នកកោសសាស្ត្រអ្នកចង់បានខ្លាំងបំផុតអ្នកចាប់ផ្ដើមសាងនិងគ្រប់គ្រងបុគ្គលលក្ខណៈរបស់អ្នកបានទាំងស្រុងហើយកំណត់លទ្ធផលដែលអ្នកចង់បាននាពេលខាងមុខផងដែរនៅពេលអ្នកគិតអំពីតម្លៃរបស់ខ្លួនឯងហើយស incere គិតថា តនេអាចប្រ baix បញ្ចោវិ ya នៅក្នុងជីវិតក៏ដូចជាឥរិយាបថរបស់អ្នកដោយវិធីណានោះអ្នកក៏នឹងចាប់ផ្ដើមคล้ายទៅជាមនុស្សថ្មីចិត្តលទ្ធផលអ្នកចាប់ផ្ដើមស្រូបទាញមនុស្សនិងឱកាសពិមុនឲ្យចូលមកក្នុងជីវិតអ្នកពិភពខាងក្រៅរបស់អ្នកគឺឆ្លក់បញ្ចាំងអ <serving> ំព <More> ីព <nh> ិភពខាងក្នុងរបស់អ្នកភ្លាមអ្នកចាប់ផ្ដើមឈានទៅរកការស្វែងរកដៅដ៏សំខាន់របស់ខ្លួនកាន់តែលឿនហើយគោលដៅរបស់អ្នកក៏ចាប់ផ្ដើមរត់មករកអ្នកក៏កាន់តែលឿនក៏យ៉ាងដូច្នោះឯង សូមអរគុណចំពោះភក្តីភាពរបស់ប្រិមត្តសបនិកជនទាំងអស់ដែលបានចំណាយពេល27នាទីនៅជាមួយខ្ញុំនៅពេលនេះលោកអ្នកអាចចូលទៅកាន់ playlist ដើម្បីចរិលបੰดំនៃមេតិការជាច្រើនសម្បោបបែបដើម្បីស្ដាប់ការសង្ខេបសភារជីវកម្មចំនួនផ្នែកកំណត់គឺលេវិនយោគការកត់វិជ្ជមានការគ្រប់គ្រងហេរានិវត្ថុសូមអរគុណ យើងនឹងជប់គ្នានៅវីដេអូខាងក្រោយជាបន្តៗមកទីន។អានដើម្បីកម្ពុជា។